រៀបសួរបងប្អូនដែលកំពុងតែទស្សនាទាំងអស់គ្នាបាទថ្ងៃនេះ channel 3N Live ខ្ញុំបាទសូមលើកយកទីថ្មមកបកស្រាយពីការប្រើប្រាស់ទីប្រភេទនេះសម្រាប់ធ្វើជាឱសថកែរោគសម្រាប់ទីថ្មបងប្អូនស្គាល់គ្រប់តែគ្នានឹងឯងគេថាខ្ញុំចង់យកវាមកបកស្រាយពីការប្រើប្រាស់ជាឱសថតែមុននឹងធ្វើការបកស្រាយសូមពឹងពោបងប្អូនជួយចុច subscribe ជាខ្ញុំបាទមួយផងមកបាទហើយក៏សូមអរគុណច្រើនដែរបងប្អូនដែលបានចុច subscribe ឲ្យខ្ញុំបាទកន្លងមកហើយហ្នឹងណាបាទសូមអរគុណច្រើនបាទឥឡូវនេះយើងទៅសិក្សាទាំងអស់គ្នាពីពីទីថ្មតើតើវាមានផលប្រយោជន៍អីយ៉ាងម៉េចយ៉ាងម៉ាខ្លះក៏សូមអញ្ជើញទាំងអស់គ្នាបាទលក្ខណៈរុក្ខជាតិវាជាប្រភេទតិណជាតិបាទរៀបរៀបនឹងដីហើយដុះឫសតាមថ្នាំងនឹងមានដើមរៀងធ្លោះធ្លោះនឹងរលោងបាទដើមធ្លោះធ្លោះនឹងហើយនឹងស្លឹកវានឹងធ្លោះធ្លោះវាពោពេញទៅដោយជាតិទឹកបាទសម្បូរជាតិទឹកណាស់នេះជាដើមផ្ទីថ្មដែលវាដុះរៀបនៅនឹងដីហ្នឹងបាទហើយសម្រាប់ស្លឹកវាវិញហ្នឹងគឺស្លឹកតូលដុះទល់តូងមានតូងខ្ចីអត់មានតូងខ្លីជាសរីគ្មានឬក៏គ្មានតូងផងបាទហើយស្លឹកក្រាស់រៀងសុទ្ធប្រវែងវានឹងចាប់ពី2ទៅ4សង់ទីម៉ែត្រមានពណ៌បៃតងស្លឹកដុះជាគូជាគូនេះជាស្លឹកផ្ទីថ្មបាទស្លឹកហ្នឹងបើសិនតែយើងកាច់ទៅគឺវាសម្បូរទៅដោយទឹកបាទហើយសម្រាប់ផ្កាវានឹងគឺផ្កាតូលតូចតូចដុះចេញពីប្រគៀបស្លឹកវាគ្មានតូងទេពណ៌ផ្កាឈូកតិចតិចបាទហើយជួនកាលហ្នឹងក៏មានសលាយខៀវអីទៅហើយមានកេសរញីហ្នឹងចាប់ពី10ទៅ20កេសរញីហើយនឹងមានកេសរឈ្មោលតែមួយទេបាទនេះជាផ្ការបស់ផ្ទីថ្មបាទហើយមួយទៀតហ្នឹងគឺយើងសិក្សាអំពីផ្លែរបស់វាផ្លែវានឹងរៀងពងក្រពើស្រួចហើយព្រះខាងគល់ក្រពើវានឹងរៀងដូចសណ្ដែកហើយមានបន្ទិតចិត្តនឹងចាប់ពី1មីលីម៉ែត្រនេះជាផ្លែវាបាទផ្លែរបស់ផ្ទីថ្មបាទអញ្ចឹងកាលណាតើវាផ្ការួចមានផ្លែហ្នឹងសម្រាប់រសជាតិវាហ្នឹងគឺរសវាហ្នឹងគឺមានជាតិល្វីងតិចតិចហើយមានធាតុតិចសម្រាប់សមាសធាតុគីមីបាទសម្រាប់សមាសធាតុគីមីគឺវាមានដូចជាការសរសេររៀបរាប់ជូនហ្នឹងបាទចឹងបងប្អូនដែលអាចអានបានក៏សូមអញ្ជើញអានចុះបាទអ្វីដែលខ្ញុំចង់សង្កត់ធ្ងន់គឺចង់សិក្សាពីការព្យាបាលបាទព្យាបាលរោគរបស់យើងហ្នឹងបាទអញ្ចឹងផ្ទីថ្មហ្នឹងគឺគេអាចយកវាមកព្យាបាលជំងឺទល់លាមកគ្រុនក្តៅរុក្ខជាតិទាំងមូលហ្នឹងគឺគេអាចកាត់ឫសចោលបានហើយស្ងោធ្វើជាម្ហូបសម្រាប់បញ្ចុះកម្ដៅនិងបន្ទន់លាមកបានដែរធ្លាប់ញ៉ាំនេះខ្ញុំធ្លាប់ញ៉ាំហើយឆ្ងាញ់ដែរបងប្អូនហើយផ្នែកប្រើប្រាស់វាគឺគេប្រើប្រាស់រុក្ខជាតិទាំងមូលនឹងឯងបាទកម្រិតនិងរបៀបប្រើប្រាស់គឺគេប្រើប្រាស់ចាប់ពី15ទៅ30ក្រាមដោយហាលឲ្យស្ងួតនិងដាំទឹកហូបបាទហើយកន្លែងដាំដុះគឺច្រើនដុះនៅតាមវាលស្រែចម្ការដីខ្សាច់ក្បែរសមុទ្រដីទំនេរចោលបាទអីឫសវានឹងបើសិនតែយើងដកទុកចោលយើងស្បេតយូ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 ដល់ឫសវាចាញ់ទៅជាពើក្រហមបាទបាទសូមបញ្ជាក់ចេះអត្តបទទាំងស្រុងនេះគឺខ្ញុំបាទបានដកចាញ់មកពីសិភៅរុក្ខឱសថនៃកម្ពុជាយើងអាចចូលទៅរកក្នុង app វាបានបាទ
app រុក្ខឱសថនៅកម្ពុជាអញ្ចឹងគឺមាន app វាទាំងមានភាគច្រើនគឺមាននៅក្នុង Android បាទ iOS រត់បានទេអញ្ចឹងមុននឹងបងប្អូនប្រើប្រាស់ជាឱសថសូមពិភាក្សាជាមួយនឹងអ្នកមានជំនាញផ្នែកខាងរុក្ខឱសថសិនបាទគេហៅគ្រូខ្មែរណាគ្រូឈើថ្នាំខ្មែរយើងណាជាវិញការប្រើប្រាស់ដោយខ្លួនឯងហើយវាធ្វើឲ្យយើងប៉ះពាល់ដល់សុខភាពកាន់តែធ្ងន់ធ្ងរបាទអញ្ចឹងមុននឹងប្រើសូមពិភាក្សាជាមួយអ្នកមានជំនាញសិនបាទអរគុណច្រើនបងប្អូនដែលបានចុច Subscribe ដែលបានទស្សនាបាទសូមជូនពរបងប្អូនមានសុខភាពល្អទាំងអស់គ្នាបាទសូមជម្រាបលាជួបគ្នាវីដេអូក្រោយទៀត